សូមជួយស្រាវផងបងប្អូនលោកអាយដំបណ្ឌិតមងរធីប្រកាសរកបុរសកំសត់ម្នាក់នេះដើម្បីជួយផ្ដល់ថវិកាកាលពីរសៀលថ្ងៃប្រហ័សទី3ខែតុលាឆ្នាំ2024លោកអាយដំបណ្ឌិតមងរធីបានធ្វើការបង្ហោះសារមួយភ្ជាប់ជាមួយនឹងវីដេអូដែលបង្ហាញពីបុរសម្នាក់កំពុងធ្វើដំណើរជិះកង់យ៉ាងកំសត់ដឹកអីវ៉ាន់អេបចាយនៅតាមផ្លូវព្រមទាំងដៃម្ខាងពោះកូនផងដែរលោកក៏បានរៀបរាប់យ៉ាងដូច្នោះថារសៀលថ្ងៃប្រហ័សទី3ខែតុលាឆ្នាំ2024ជាថ្ងៃឆ្លងពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរប្រជាជនយ៉ាងច្រើនណាស់ដែលបាននាំគ្នាឈប់សម្រាកពីការងារធ្វើដំណើរទៅស្រុកកំណើតជួបជុំគ្រួសារញាតិមិត្តមួយចំនួនទៀតក៏បាននាំគ្នាទៅលេងកំសាន្តនៅតាមបណ្ដាខេត្តឬរមណីយដ្ឋាននានាកំសត់អីម្លេះតែបុរសម្នាក់នេះដៃម្ខាងពោះកូនដៃម្ខាងទៀតកាន់ចង្កូតកង់ដឹកអេចាយពេលខ្ញុំឃើញផ្ទាល់នឹងភ្នែករំជួលចិត្តសែនអណិតដល់រូបគាត់បំរុងនឹងជូនថវិកាមួយចំនួនតែគាត់បានបត់ស្ដាំតាមផ្លូវរទេះភ្លើងបាត់ទៅសូមជូនពរឲ្យគាត់និងក្រុមគ្រួសារកើតជាតិណាណាកុំឲ្យក្រលំបាកទៀតអ្វីដែលបង្ហាញពីទឹកចិត្តចង់ជួយរបស់លោកយ៉ាងពិតប្រាកដទៀតនោះគឺលោកបានដាក់នៅក្នុង comment ផងដែរថាមានប្រិយមិត្តជើងណាស្គាល់លេខទូរស័ព្ទឬអាស័យដ្ឋានគាត់ដែរឬអត់ទេក្នុងនោះផងដែរយើងក៏បានឃើញខមមិនបងប្អូនមួយចំនួនបានដាក់ថាស្គាល់អាស័យដ្ឋានក៏ដូចជានៅផ្ទះរបស់គាត់ដូច្នេះក៏សង្ឃឹមយ៉ាងមុតមមថាលោកអាយដាមបណ្ឌិតមរតិនឹងបានជួបបរិសម្នាក់នេះផ្ទាល់ផ្ដល់ជាថវិកានិងជួយសម្រួលទៅដល់ជីវភាពរបស់ពួកគាត់បានមួយកម្រិតផងដែររកបងប្អូនដែលបានទស្សនាវីដេអូនេះហើយសូមជួយ share ចែករំលែកឲ្យបានច្រើនផងដើម្បីបានឲ្យដឹងដល់បរិយាកាសកំសត់ម្នាក់ដែលកំពុងតែមានជីវភាពយ៉ាងលំបាកនេះ